េចក្តីប្រកាសព័ត៌មានសម្ដេចផ្ដាល់ជាអគ្គនាយករងជាប្រធានសាខា PP1 ទី1ប្រចាំឆ្នាំ25ខេត្តក្រុងនិងសមាជិកសមាជិកសមាជិកាថ្មីជិត100នាក់បន្ថែមទៀតនៃស្ថានីយ៍ទូរទស្សន៍អនឡាញ SA TV HD KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាថ្ងៃប្រហោះ600ខែចេឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី27ខែមិថុនាឆ្នាំ2024នៅការិយាល័យកណ្ដាលរបស់អង្គភាពសាព័ត៌មានក្រោមអធិបតីភាពលោកបណ្ឌិតឌួងអក្ខរាអគ្គនាយកនៃស្ថានីយ៍ទូរទស្សន៍អនឡាញ SA TV HD បានប្រពៃពិធីដ៏អស្ចារ្យមួយបានសម្រេចតែងតាំងសមាជិកលោកស្រីញ៉ោសខឹមជាអគ្គនាយករងប្រចាំសាខាថ្មី PP1 ប្រចាំឆ្នាំ25ខែក្រុងនិងសមាជិកថ្មីបន្ថែមទៀតក្នុងអង្គភាពស្ថានីយ៍ទូរទស្សន៍អនឡាញ SA TV HD ថ្លែងក្នុងសន្ទរកថានៅក្នុងអង្គប្រជុំនោះផងដែរលោកបណ្ឌិតឌួងអក្ខរាតំណាងអង្គភាពទាំងមូលសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមនេតភក្ត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានដែលតែងតែផ្ដល់នូវអនុសាសន៍និងការណែនាំដែលមានតម្លៃជាពិសេសតកតងទៅនឹងខ្លឹមសារព័ត៌មានដែលមានគុណភាពនិងប្រកបដោយវិជ្ជាជីវៈការលើកឡើងរបស់ឯកឧត្តមពិតជាបានជួយជំរុញនិងការលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាឲ្យខិតខំប្រឹងប្រែងនិងបន្តកែលម្អគុណភាពនៃការផលិតនិងផ្សព្វផ្សាយព័ត៌មានដើម្បីបំពេញតម្រូវការរបស់សង្គមយើងហើយប្រឆាំងដាច់ខាតនឹងព័ត៌មានក្លែងក្លាយលោកបណ្ឌិតបន្តទីថាអ្វីៗគ្រប់យ៉ាងសម្រាប់បងប្អូនសមាជិកសមាជិកាទាំងអស់សូមកុំភ្លេចនៅប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានលើកឡើងថាទី1អ្នកសារព័ត៌មានកុំបំពានអ្នកដតីកុំបំភ្លៃការពិតទី2អ្នកសារព័ត៌មានត្រូវផ្សព្វផ្សាយព័ត៌មានពិតកុំប្រឌិតរឿងដាក់អ្នកដតីលោកបណ្ឌិតឌួងអក្ខរាបានលើកឡើងជាច្រើនចំណុចធំធំនឹងត្រូវយល់ដឹងបន្ថែមទៀតនឹងចងចាំទាំងអស់គ្នាដូចជាសមាជិកទាំងអស់ត្រូវតែមានការបដិញ្ញាចិត្តខ្ពស់និងអត់ធ្មត់បំផុតចំពោះវិស័យព័ត៌មាននិងការអប់រំឲ្យត្រូវនឹងវិជ្ជាជីវៈពិតប្រាកដឲ្យបានខ្ជាប់ខ្ជួនបំផុតជាពិសេសនោះយើងទាំងអស់គ្នាមិនត្រូវតែផ្ដោតទៅលើការផលិតព័ត៌មានដែលមានគុណភាពខ្ពស់ប៉ុណ្ណោះទេប៉ុន្តែយើងត្រូវយកចិត្តទុកដាក់ទៅលើការអភិវឌ្ឍវិស័យព័ត៌មាននៅកម្ពុជាផងដែរត្រូវតែបដិញ្ញានៅក្នុងការផ្ដល់វគ្គបណ្ដុះបណ្ដាលនិងការអប់រំដល់អ្នកសារព័ត៌មានដើម្បីពង្រឹងសមត្ថភាពរបស់ពួកគេគឺជាការលើកកម្ពស់វិស័យព័ត៌មាននិងសេរីភាពព័ត៌មាននៅកម្ពុជាក្រុមការងារនឹងប្រាប់ពីគន្លឹះសំខាន់ៗឲ្យចេះប្រើនៅប្រព័ន្ធ IT មួយចំនួនដូចជាការថតរូបនិងការកាត់វីដេអូតាមប្រព័ន្ធ smartphone តាមក្រមវិជ្ជាជីវៈអ្នកសារព័ត៌មាននៅកម្ពុជាជាមួយការទទួលខុសត្រូវខ្ពស់ដើម្បីធានានៅសេរីភាពបញ្ចេញមតិនិងការផ្ដល់ព័ត៌មានដល់សាធារណជនគ្រប់សិទ្ធិឯកជនភាពក្នុងករណីមានកំហុសឬខកខាននៅក្នុងការផ្សាយព័ត៌មានអ្នកមានកាតព្វកិច្ចកែតម្រូវឬធ្វើឲ្យប្រកាសថាព័ត៌មានត្រឹមត្រូវត្រូវបានផ្សព្វផ្សាយពេញលេញបរិបូរណ៍លោកបណ្ឌិតឌួងអក្ខរាអគ្គនាយកស្ថានីយ៍ទូរទស្សន៍អនឡាញ SHTV HD ហៅកាត់តតអអនឹងជាប្រធានសមាគមសហគ្រិនសាព័ត៌មានដើម្បីការអភិវឌ្ឍហៅកាត់សសអសូមប្រសិទ្ធិពរជ័យដល់សមាជិកសមាជិកាទាំងអស់ដែលបានចូលរួមនិងសូមអនុវត្តរាល់ការងារអ្វីៗដែលបានលើកឡើងដែលជាយន្តសម្រាប់បងប្អូនយើងទាំងអស់គ្នាដើម្បីគោរពតាមវិគារក្រៅមលុបសន្តិភាពរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រុមការងារនឹងថ្នាក់ដឹកនាំសមាជិកសមាជិកាចាស់ថ្មីទាំងអស់ដែលបានចូលក្រៅមលុបនៃអង្គភាពសាព័ត៌មាន SHTV HD យើងខ្ញុំទាំងអស់គ្នាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះលោកបណ្ឌិតឌួងអក្ខរាអគ្គនាយកស្ថានីយ៍ទូរទស្សន៍អនឡាញ SHTV HD ហៅកាត់តតអអនិងជាប្រធានសមាគមសហគ្រិនសាព័ត៌មានដើម្បីការអភិវឌ្ឍហៅកាត់សសអដែលបានឆ្លៀតពេលវេលាដ៏មានតម្លៃចូលរួមជាអធិបតីភាពនៅក្នុងកម្មវិធីនាពេលនេះសេចក្តីសន្ទរកថាដ៏វែងឆ្ងាយនិងមានអត្ថន័យយ៉ាងជ្រាលជ្រៅរបស់លោកបណ្ឌិតពិតជាផ្ដល់នូវការលើកទឹកចិត្តក៏ដូចជាចំណេះដឹងថ្មីៗជាច្រើនដល់យើងខ្ញុំទាំងអស់គ្នាជាពិសេសតកតងទៅនឹងសហគ្រិននិងវិស័យព័ត៌មាននៅកម្ពុជាយើងខ្ញុំសង្ឃឹមយ៉ាងមុតមមថានឹងបានទទួលការណែនាំដ៏ខ្ពង់ខ្ពស់បន្ថែមទៀតពីលោកបណ្ឌិតនាពេលអនាគតសូមជូនពរលោកបណ្ឌិតនិងលោកជំទាវបុត្រាបុត្រីទាំងអស់របស់លោកទទួលបាននូវសុខភាពល្អបរិបូរណ៍កម្លាំងខ្លាំងក្លាប្រាជ្ញាឆ្លៀវៃនិងជោគជ័យគ្រប់ភារកិច្ចទាំងអស់ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ